ជំរាបសួរពុកម៉ែបងប្អូនចាជួបខ្ញុំទៀតបងប្អូនថ្ងៃនេះខ្ញុំមានម្ហូបសម្លម្ជូរចេកបងប្អូនហើយតែអាពេលដែលខ្ញុំស្លហ្នឹងគឺខ្ញុំអត់បានថតឲ្យបងប្អូនមើលទេឥឡូវថតតែពេលស្លឆ្អិនបងប្អូនដុះដល់ដុះយើងដុះហូបយើងបងប្អូនណាហើយខ្ញុំស្លម្ជូរចេកមួយត្រីកញ្ចុះបងប្អូនអើយតិចមិនតិចអញ្ចឹងណាដាក់សម្លម្ជូរចេកក្តៅឆ្ងាញ់ណាបងប្អូនសម្លស្រែប៉ុន្តែឆ្ងាញ់ហើយខ្ញុំចូលចិត្តបងប្អូនបើខ្ញុំឆាឬក៏ចៀនរាល់ថ្ងៃខ្ញុំអត់សូវចិត្តចូលចិត្តទេបងប្អូនមានអារម្មណ៍ថាវាទលាន់បងប្អូនតែបើសិនជាយើងហូបម្ដងកាលអាហ្នឹងអូខេហើយបងប្អូនណាដែលចូលចិត្តសម្លម្ជូរចេកខ្លាំងបងប្អូនមកអញ្ជើញមកហូបមួយខ្ញុំបងប្អូនតែឆ្ងាញ់ខ្ញុំអត់ដឹងបងប្អូនព្រោះអត់សូវដឹងដែរអញ្ចឹងណាខ្ញុំស្លត្រូវតែមាត់ខ្ញុំហ្នឹងបងប្អូនហើយនេះបងប្អូននេះមកហើយខ្ញុំនៅតែ2នាក់បងប្អូនហើយនេះតែគេម្នាក់ទៀតហ្នឹងគេមិនឲ្យខ្ញុំថតទេគេខ្លាចកាមេរ៉ាបងប្អូនអើយនេះសម្លម្ជូរចេកហើយនឹងនោះខាងនោះគេចូលចិត្តជែកអញ្ចឹងណាតែខ្ញុំអត់ចេះទេរឿងជែកហ្នឹងដាក់មកពងទៅចូលពេទ្យលើបងប្អូនអើយអត់បានទេនេះលើអត់ទេបងប្អូនមកទេហុយឥឡូវហ្នឹងខ្ញុំចូលចិត្តម្ទេសដែរអញ្ចឹងបងប្អូនលើដាក់ម្ទេសលើបាយអញ្ចឹងព្រោះដាក់ក្នុងស្លគេអត់ចេះហូបទេអញ្ចឹងខ្ញុំតើខ្ញុំហ្នឹងចាដាក់ក្នុងចានខ្លួនឯងហូបបងប្អូនឯងយើងចេះហូបម្ទេសពិបាកគេអត់ចេះហូបមួយយើងអញ្ចឹងណាអញ្ចឹងឯងតើយើងចាក់ដាក់ដេកផ្សេងអញ្ចឹងណាដាក់បាយអញ្ចឹងគឺអត់សូវឆ្ងាញ់ដែលយើងដាក់ក្នុងសម្លបងប្អូនដាក់ក្នុងសម្លគឺឆ្ងាញ់ជាងហឹលអញ្ចឹងហើយរមុំតបានហូបមិនភាកសាទេជិនស្អីទេខ្លះបងប្អូនអើយនិយាយគ្នាលេងបងប្អូននេះឡើងយើងចាត់ការភ្លុកមើលបងប្អូនទៅមកវិធីការបងប្អូនឥឡូវស្លឆ្អិនហើយបងប្អូនមកហូបបាយទាំងអស់គ្នាដាក់ម៉ាត់សិនមើលភ្លុកមើលនេះហូបសាច់ត្រីនេះបងប្អូនជាតិតែយ៉ាងបងប្អូនអើយនេះហើយអរគុណបងប្អូនដែលតែងតែចូលចិត្តវីដេអូរបស់ខ្ញុំបងប្អូនហើយកុំភ្លេចជួយចុច subscribe ខ្ញុំម្នាក់មួយផងបងប្អូនដើម្បីទទួលបានវីដេអូខ្ញុំថ្មីអញ្ចឹងបងប្អូនហើយខ្ញុំក៏មានផុសជាលក្ខណៈវីដេអូខ្លីដែរបងប្អូនផុសវីដេអូសបងប្អូនកុំភ្លេចជួយគាំទ្រវីដេអូខ្ញុំផងហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរបងប្អូនអរគុណបងប្អូនដែលតែងតែឆ្លាញ់និងចូលចិត្ត channel របស់នាងខ្ញុំបងប្អូនណាអរគុណច្រើន